តែជីវិតនេះត្រូវការទឹកចិត្តសំខាន់ណាស់បើអស់សង្ឃឹមហើយទៅមុខមិនរួចទេអ្នកខ្លះឧបសគ្គច្រើនពេកក៏ធ្វើឲ្យអស់កម្លាំងនឹងបន្តដំណើរទៅមុខទៀតដល់ឃើញតែជីវិតនឹងវាមួម៉ៅវាខ្មៅងឹតហ្មងគ្មានរស្មីអីទេវាប្រត់ប្រោះបែកបាក់បោកអីចឹងទៅប៉ុន្តែវាមិនមែនអញ្ចឹងទាំងអស់ទេវាមានឱកាសណាមួយដែលជួបរឿងអញ្ចឹងប៉ុន្តែជួនកាលចិត្តហ្នឹងវាបង្កើតអាខ្មៅងឹតនឹងដុំច្រើនតគ្នាទៅវាធ្វើឲ្យយើងគិតថាជីវិតហ្នឹងខ្មៅងឹតតាមពិតទៅរឿងខ្មៅងឹតហ្នឹងមានតែចំណុចណាមួយនៃជីវិតទេយើងគិតមើលថាពេលយប់វាមិនមែនចេះតែយប់រហូតទេវាមានពេលថ្ងៃរះឡើងវិញថ្ងៃត្រង់វាមិនមែនចេះតែក្តៅចឹងរហូតទេវាមានពេលត្រូវល្ងាចរសៀលត្រជាក់ទៅភ្លើងវាមិនមែនឆេះរហូតទេវាដល់ពេលណាមួយវាត្រូវអស់កតិចកទីអស់វារលត់ទៅយ៉ាងជីវិតហ្នឹងវាជួបរឿងវាមិនមែនជួបតែរឿងអាក្រក់រហូតមួយជីវិតទេវាមានពេលទៅត្រូវខ្សោយទៅថយទៅអាហ្នឹងយើងអាចពិចារណាចឹងបានមួយអញ្ចឹងយើងរៀនដល់កម្លាំងចិត្តឲ្យខ្លួនឯងថាឧបសគ្គការលំបាកបានប្រាប់បានបង្រៀនយើងអំពីបទពិសោធន៍នៃជីវិតទេថាបើថ្ងៃក្រោយយើងជួបរឿងនឹងទៀតតែយើងត្រូវដោះស្រាយធ្វើម៉េចហើយឧបសគ្គហ្នឹងវាបានធ្វើឲ្យយើងយល់ដឹងអំពីការពិតនៃជីវិតហ្នឹងវាឧបមាដូចជាថាយើងដុតដែកឲ្យក្តៅដើម្បីធ្វើជាកបិតជាបថៅកាលណាដុតកាន់តែក្តៅដែកហ្នឹងកាន់តែរឹងហើយប្រើប្រាស់បានកាន់តែមាំយ៉ាងណាជីវិតនឹងកាន់តែជួបបញ្ហាយើងកាន់តែស្វែងយល់ពីការជីវភាពពិតនៃជីវិតហើយយើងមានសមត្ថភាពឲ្យខ្ពស់ជាងឧបសគ្គនឹងកុំឲ្យឧបសគ្គនឹងមានទម្ងន់ខ្លាំងពេកជាន់លើខ្លួនយើងលែងមានសង្ឃឹមក្នុងជីវិតយើងអាចបោះបង់ជីវិតនឹងចោលលែងមានន័យអញ្ចឹងយើងត្រូវតែមានស្មារតីថាការសប្បាយនិងការកើតទុក្ខវាទន្ទឹមគ្នាវាជាកូនចៅដែលកើតក្នុងជីវិតអញ្ចឹងយើងរៀនទទួលទាំងសងខាងហើយកុំសូវប្រៀបធៀបនឹងជីវិតយើងទៅជីវិតគេខ្សែជីវិតម្នាក់មិនដូចគ្នាទេកុំគិតថាជីវិតនឹងខ្មៅរហូតវាមានពេលត្រូវថ្ងៃរះឡើងវិញវាមិនមែនពេលយប់រហូតទេកាយយើងនេះមានជំងឺច្រើនណាស់បើចិត្តយើងនោះក៏ឈឺច្រើនណាស់ដែរបើយើងឈឺកាយវិមានកាពះទៅយើងទៅពេទ្យផ្នែកហ្នឹងទៅតែឈឺចិត្តក៏ត្រូវតែមានថ្នាំព្យាបាលឲ្យត្រូវនឹងជំងឺហ្នឹងដែរគឺថាបើចិត្តយើងខឹងច្រើនវាតើដាក់ថ្នាំខន្តីអត់ធន់យោគយល់អត់អោនមានបញ្ញាហ៊ានទទួលស្គាល់ការពិតទៅរឿងវាមិនចេះបានតែដូចយើងចង់រហូតទេអញ្ចឹងក៏រៀនទទួលស្គាល់ការពិតទៅក៏វាបន្ថយមកបើគេធ្វើយើងប្រាប់ទៅគេធ្វើតាមទៅគឺយើងសប្បាយបើគេមិនធ្វើតាមទៅអាហ្នឹងក៏ជាតែប្រឹងបដៅទៀតទៅមិនមែនថាឲ្យបោះបង់ទេប៉ុន្តែក្នុងចិត្តវាមិនក្តៅក្រហាយទេអញ្ចឹងវាមានថ្នាំច្រើនមុខដើម្បីព្យាបាលកំហឹងនឹងឧទាហរណ៍ថាចេះខន្តីចេះផ្ដល់សេចក្តីស្រឡាញ់ញញឹមរស់រាយរាក់ទាក់ទៅគ្នាខុសគ្នាឆ្គងអីចឹងចេះតែអត់អោនទៅទៀតទៅអធិស្ស្រ័យប្រឹងទៅទៀតទៅហើយមានបញ្ញាចេះទទួលស្គាល់ការពិតចឹងតលផ្សំថ្នាំច្រើនមុខទៅបានព្យាបាលអានឹងជាប៉ុន្តែវាមិនមែនជាដាច់ឬក៏ជាងាយទេប្រឹងប្រែងតស៊ូព្យាយាមណាឧទាហរណ៍ថាបើចំណែតឃើញគេល្អជាងទៅគឺចេះតែខ្មួលខ្មាញ់ពីខាងក្នុងមកវាមិនបានទៅវាមិនបានមកអញខ្លះផងអីចឹងទៅអញ្ចឹងវាតលមានថ្នាំមួយមុទិតាតែមកវិញថាសេចក្តីត្រេកអរចំពោះជោគជ័យរបស់អ្នកដទៃបើឃើញគេបានឃើញគេមានឃើញគេជោគជ័យទីក៏រស៊ីកុំកើងទៅយើងក៏សប្បាយចិត្តមិនមែនថាសប្បាយទេចូលទៅអបអរសាទរនិយាយលើកទឹកចិត្តទៅទៀតណាអាហ្នឹងពីដំបូងយើងហាត់ពាត់ចិត្តមិនបានទេប៉ុន្តែចិត្តតែប្រឹងទៅឧទាហរណ៍ថាភ្លេចភ្លាំងល្វើល្វាយច្រើនត្រូវមានស្មារតីហើយស្មារតីហ្នឹងតាមចិត្តហ្នឹងកុំឲ្យវាគិតទៅរឿងដែលហួសទៅហើយស្ដាយក្រោយកុំឲ្យវាល្វើល្វាយទៅរឿងដែលវាមិនទាន់មកដល់នៅណាឲ្យប្រកាសជានៅនឹងកុំឲ្យពេនតាយល្វើល្វាយទៅស្មារតីហ្នឹងប្រាប់ណា
chặt tại không lá cái đường hùa hai còn kịch ô kịch lùa về không một về chẳng mà đấy nó phẹp chặt mà đây nó nơi chừng chặt chẳng ta đã dừng ô xa giờ nằm một phía bà là chừng ngư đó nó dương hẹn thu chặt bà dương đó hay chừng ngư không chặt bà dương đó vì miền cha nó tiết ưu thuật thả lụp luôn khlang về rosi ban mà buồn à con nó lụp luôn trong ban mà mờn ấy bầm buồn buồn nó có về ót hay mà buồn để họ ban nó có ót ban sờ bài chỉ mùi nhưng tôi là hiện sầm đào tam sầm mặt thiệp để dương thưa từ bàn hãy prang to từ tiết mền thảo kia lên ở prang to từ tiết này cái này ở miền cái đây ri chỉ mùi nên sầm mặt thiệp để dương thưa từ bàn hay mê rục chặt nó về miền tràn bậc phết nè chẳng dương ai rô nằm ná tam là dễ ca sập xa đến số tam là dễ ca đạp ca tu miền được bao này trên đằng tới giờ mò phía bà chặt bà dương để miền mê rục nó tới chặt nó việc ban sọc cục hiệp lò khoản báo chỉ vật nó có ban sẽ lấy sọc bài tam mà ngày mà phải buôn máu về miền về ngày rẻ về miền về ngày lịch hay dục chẳng tới hay lần lái của vơ mà mình mà chỉ vật bà dương nó về chẳng nói về miền về khác chu rương là o đấy về miền về khác chu rương mình là o đấy mà không về ngày dương phần thể có một bộ đồ xì tế phần đọc về giúp dương đi tới sầm rạ luôn đấy và nó không chỉ vật nó dương thở tại hiện được tua vô cà bịch tầng song kháng tiền rương là o tiền rương mình là o tiền chầm nánh tiền khan tiền sá tiền lần tìa tiền chia tiền chư tiền chuột tiền bọt vì chỉ thom mà chia đấy mình bị nã chỉ phật bàn ấy đại pan đây mình thấy rồi bây giờ một phút to bọn lắm có bọn nói từ chùa rường chẳng bắt này rường chẳng nơi từ chùa bắt này bọn mình mua mai cái đại hai bà chặt nâng rương từng ọt nâng nghe về của rương từng ọt nâng về chỉ rương thom mà chia hay bây giờ phải trang nâng thom mà chia nó dương bà bây giờ họ thay bây giờ đi dùng khoát ngay thật ngày ấy cùng lịch nghịch đấy cùng mau nhom ọt tròn ở nè mau thì rồi bây giờ dương đi cả tục dùng rung nè tiếp con dùng bên này từ màu ngay bên này từ lịch nhưng tôi là dương miền về nhà muối hiện được tu vô cả phần này gì vật trắng rương là ó cái dương đi với rương mình nói nhưng chắc tục tha chiều cả muối để áp dụng vật mặt tập tiếp to tôi là rương ra được ó nắng thái to tầm nào từ một tiếng chẳng không cả tục về ngày mình nhìn nhầm được ngày này nhìn nhầm được ngày mình nên lớp hai đấy ní vì mình smart thiên riệp đôi cái tê lên vì mình cái pin cái bộ vì mình cái mẫu vì mình đông vì mình chua vì mình ô vì mình tận hay dương và có ta anh phan đây nâng bạch của mình smart tới anh chọn này hãy smart từ bạn này chọn mua tiếp phan đây vì nơi ta cái pin cái bộ vì mơ ta cái linh cái lục chẳng mà chọn được điệp thà không bị phục lục đấy không te dương không lại thứ càng như dương mình đưa vừa trên đã đôi nhiều cũng là rương này về khác cái kết đôi dương mà rương đã hỏi về khác cái kết không bị dương đã hỏi bởi dương cả tục mua mai lại cả hai ta hai đấy của mình kết đôi anh nó cả tục hai nó đôi mình nuôi lùng nguồn là chọn ở pan đây riệp mà được tê chứ cái tay về mình rúi chứ hỏi nè na chọn căn là kháng cả tục căn là kháng bây giờ mà làm phút bọn chui bằng riệp chui ao mình nuôi vô trời nó ban năm mà chùm nuôi ná để bọn cơ thải bảo bán này vấn đề mình đưa mà bị phục luôn bọn mình từ chui bán cục này chẳng vì tôi làm miếng cà prôm khác sầm mặt tập tiếp dương thừa bàn và má dương phăng ở vì làm tiếp chui cài mình nuôi hay dương vô tham mình nuôi nước miên cài vô khơi miên tệ thì nhà mà đấy không ní chẳng ai đây chứ dương phẳng chui tới hai bờ chui ba và má dương sẽ bài chân phần nắng ấy dương của mình sẽ cả tục làm này ấy dương che đó là cả ở nhà được tây nước miền ca vua tùy vì dương không vì dương mình cũng có thầy dương vua trời là hồ tề vấn đề chúng cá dương vua trời kia vua không hay dương mình ai tư mà đợi kia bán còn mình đợi ở rương nắng bồng phai thì lại sọc luôn dương
ពេលខ្លះត្រូវបដោយភ្នំឲ្យឡើងខ្ពស់ទៅតែបដោយជ្រោះហ្នឹងឲ្យវាចុះជ្រៅទៅយើងកុំចង់ឲ្យផែនដីស្មើទេចង់ឲ្យផែនដីស្មើទេពិតជាកើតទុកខ្លាំងមនុស្សមិនចេះតែគិតដូចគ្រប់រឿងទេវាមានការគិតរបៀបគិតផ្សេងពីគ្នានោះយើងភាគច្រើនហ្នឹងជួយចិត្តប្រើពាក្យថាព្រំលិខិតទៅមិនព្រំលិខិតនឹងចាឲ្យយើងមកបែកគ្នាឬក៏ព្រំលិខិតទៅមិនឲ្យយើងព្រាត់ប្រាសកូនប្រពន្ធនេះអញ្ចឹងតែយើងជឿថាមានព្រះព្រំមួយអតិទេពមួយចាជោគវាសនារបស់យើងក៏ត្រូវណែឯងត្រូវឡើងថ្នោតណែឯងត្រូវរត់ម៉ូតូឌុបណែឯងត្រូវធ្វើរដ្ឋមន្ត្រីអញ្ចឹងទៅពុទ្ធលោកថាមិនមែនព្រះណាជាអ្នកចាទេគឺអំពើដែលយើងធ្វើហ្នឹងជាអ្នកកំណត់តម្លៃរបស់យើងឧទាហរណ៍ថាបើគាត់លួចគេហៅគាត់ថាជាចោរហើយជោគវាសនាគាត់អាចត្រូវគេវាយឬក៏ជាប់គុកចឹងទៅបើគាត់រៀនសូត្រគាត់នឹងខ្លាចជាអ្នកចេះដឹងហើយមានការងារល្អមានប្រាក់ខែច្រើនជោគវាសនារបស់គាត់បានដោយសារការប្រឹងប្រែងរបស់គាត់ចឹងទៅអញ្ចឹងព្រះអង្គមិនឲ្យតម្លៃថាអ្នកណាមានឥទ្ធិពលលើជីវិតរបស់យើងហើយចាវាសនារបស់យើងថាត្រូវឡើងថ្នោតត្រូវរត់ម៉ូតូឌុបទេអំពើរបស់យើងដែលបានសាងទាំងនៅក្នុងអតីតទាំងនៅក្នុងបច្ចុប្បន្នហ្នឹងឧទាហរណ៍ថាអ្នកខ្លះធ្វើអំពើល្អហើយកើតក្នុងតកោខ្ពស់ខ្ពស់ប៉ុនហ្នឹងសំពីប៉ុនហ្នឹងល្អកើតក្នុងតកោខ្ពស់ខ្ពស់ប៉ុន្តែកម្មបច្ចុប្បន្នហ្នឹងវាបោឡែដើរផឹកស៊ីស្រីញីអូនបងអត់ផឹងហ៊ានផឹងសូត្រវាទៅជាធ្លាក់ខ្លួនទៅអញ្ចឹងអតីតវិជ្ជមានបច្ចុប្បន្នអវិជ្ជមានដល់លទ្ធផលទៅជាអវិជ្ជមានអញ្ចឹងហើយអញ្ចឹងជីវិតនេះវាស្ថិតនៅលើអំពើរបស់យើងជាអ្នកកំណត់ជោគវាសនារបស់យើងព្រះសម្មាសម្ពុទ្ធព្រះអង្គដូរពីឥទ្ធិពលរបស់អតិទេពមកជាឥទ្ធិពលរបស់អំពើរបស់យើងផ្ទាល់ដូរពីព្រំលិខិតមកកម្មលិខិតវិញអំពើដែលយើងបានសាងហ្នឹងជាអ្នកកំណត់ជោគវាសនាឲ្យខ្លួនឯងមនុស្សក្នុងโลกនេះមាន4ប្រភេទប្រភេទទី1មកងងឹតទៅភ្លឺប្រភេទទី2មកភ្លឺទៅងឹតប្រភេទទី3មកងឹតទៅងឹតមកប្រភេទទី4មកភ្លឺទៅភ្លឺឥឡូវប្រភេទទី1មកងឹតទៅភ្លឺមិនមកហ្នឹងក្រពិបាកវេទនាពីក្មេងនឹងគ្មានអីហូបទេប៉ុន្តែប្រឹងប្រែងតស៊ូព្យាយាមរៀនសូត្ររកស៊ីទៅស្រាប់តែឡើងធ្វើជាអ្នកទូចអ្នកធំមានកិត្តិយសគេឈ្មោះក្នុងសង្គមឬក៏ប្រឹងប្រែងធ្វើអំពើល្អអញ្ចឹងទៅក៏បានជាមនុស្សល្អទៅបើថាពីមុនហ្នឹងវាពិបាកប្រហែលពិតមែនប្រភេទទី2មកភ្លឺទៅងឹតកើតក្នុងតកោពងពោះមានលុយមានកាក់មានម៉ែឪគ្រប់គ្រងលុយចាយមកអស់ប៉ុន្តែជាអកុសលដើរជាមួយមិត្តភ័ក្តិខុសធ្លាក់ក្នុងផ្លូវអបាយមុខផឹកខ្សែគ្រឿងញៀនដើរលេងប៉ោឡែទៅជីវិតហ្នឹងវាអន្តរាយទៅជាប់គុកជាប់ច្បាប់ទៅចុងក្រោយមនុស្សប្រភេទទី3មកងងឹតទៅងឹតកើតមកក្រពិបាកវេទនាហើយអត់មានប្រឹងប្រែងគឺថាផឹកស៊ីវាយប្រពន្ធវាយកូននៅនឹងហើយលេងល្បែងចាក់ឆ្នោតវិលវល់អាក្រទាំងម៉ែក្រទាំងកូនរហូតដល់ក្រដល់ចៅទៀតហើយចំណុចទី4អានឹងល្អមែនទេមកភ្លឺទៅភ្លឺកើតក្នុងតកោពងពោះមានលុយមានកាក់ហើយមានការប្រឹងប្រែងតស៊ូព្យាយាមក្នុងជីវិតនឹងទៀតរឹតតែខ្ពស់ខ្ពស់ទៅទៀតសាងអំពើល្អកាន់តែបន្ថែមទៅធ្វើឲ្យជីវិតនឹងកាន់តែភ្លឺអញ្ចឹងមនុស្សនឹង4ប្រភេទមកងងឹតទៅភ្លឺកើតមកពិបាកប៉ុន្តែប្រឹងប្រែងមកភ្លឺទៅងងឹតកើតមកស្រួលម៉ែឪមានលុយប៉ុន្តែមិនប្រឹងប្រែងក៏ទម្លាក់ខ្លួនឲ្យខូចទៅទី3មកងងឹតទៅងងឹតកើតមកក្រហើយអាស្លាប់ទៅវិញក៏ក្រទៀតអានេះហើយទី4មកភ្លឺទៅភ្លឺបានកើតមកតកោពោះហើយថែមទាំងប្រឹងប្រែងទៀតបងប្អូនយកប្រភេទមួយណាតាមការពិចារណាទៅចាស់អរគុណច្រើនបើយើងមើលសភៅនេះពីខាងមុខយើងមើលតែឃើញតែកមុំមុខឯងយើងអត់មើលឃើញកមុំក្រោយនេះឯងយ៉ាងណាក្នុងជីវិតហ្នឹងបើយើងជួបរឿងអីដំបូងហ្នឹងយើងមិនទាន់ដឹងអំពីមូលហេតុពិតប្រាកដនៃរឿងហ្នឹងឯង
ចឹងកុំអាលវិនិច្ឆ័យកុំអាលកាត់ស្មានភ្លាមតែរកមូលហេតុឲ្យបានច្បាស់លាស់សិនមុននឹងឆ្លើយតបកុំឲ្យប៉ុន្តែទាស់ចិត្តដាក់ប្រាវទាស់ចិត្តដាក់ប្រាវវាធ្វើឲ្យខូចការជួនកាលគ្នាមិនដឹងខ្លួនផងគ្មានកំហុសផងឧទាហរណ៍ថាបុគ្គលិកថ្ងៃហ្នឹងគ្នាមកយឺតហើយយើងអត់ដឹងយើងដាក់ប្រាវតាមពិតម្ដាយគ្នាឈឺនៅផ្ទះតាមពិតកូនត្រូវយកទៅពេទ្យអីចឹងទៅអញ្ចឹងវាជារឿងមួយដែលយើងបែរពីមូលម៉ៅទៅជាអាណិតទៅវិញក៏មាននៅពេលដែលយើងដឹងអំពីមូលហេតុហ្នឹងអញ្ចឹងសូមឲ្យយើងមានខន្តីយើងចេះអត់ធន់យើងព្យាយាមស្វែងរកមូលហេតុនៃរឿងហ្នឹងសិនបើទោះជាគេធ្វើខុសហ្នឹងវាអាចដោយចេតនាយើងក៏មិនត្រូវប្រើកំហឹងដើម្បីដោះស្រាយដែរព្រោះកាលណាប្រើកំហឹងដើម្បីបន្ទោសស្ដីបន្ទោសទៅជួនកាលហ្នឹងវាអត់បានលទ្ធផលគេក៏មកមកហើយត្រឡប់មកវិញដែរអញ្ចឹងវាមានតែយើងរៀនធ្វើជាមនុស្សទឹកនៅពេលដែលមានរឿងហើយយើងស្វែងរកមូលហេតុហើយព្យាយាមដោះស្រាយបញ្យល់ណែនាំឬក៏ស្វែងយល់អំពីស្ថានភាពរបស់បុគ្គលហ្នឹងហើយយើងអាចដោះស្រាយទៅតាមហ្នឹងទៅបើថាគ្នាលែងមានលទ្ធភាពនឹងអាចធ្វើការងារកន្លែងយើងបានទេដល់ហ្នឹងប្រាប់គ្នាដោយត្រង់ចឹងទៅអាហ្នឹងយើងមិនសូវក្តៅក្រហាយមិនសូវដុតរូបខ្លួនឯងហើយអ្នកនោះក៏មិនសូវមានគំនុំគំគួនជាមួយយើងដែរផ្លូវចិត្តរបស់យើងដូចយើងអន្សំលុយនៅក្នុងកងធនាគារអញ្ចឹងណាបើយើងអន្សំកាន់តែច្រើនយើងបានលុយនឹងកាន់តែច្រើនយ៉ាងណាចិត្តហ្នឹងបើយើងសន្សំទឹកចិត្តល្អកុសលធម៌ស្រឡាញ់ខន្តីមេត្តាសតិបញ្ញាច្រើនសេចក្តីសុខហ្នឹងក៏វាមានច្រើនទៅតាមការដែលយើងសំនឹងដែរបើនៅផ្ទុយទៅវិញចិត្តវាសំទាំងសងខាងអាក្រក់ក៏វាសំដែរខឹងស្អប់ចំណែននិន្ទាឈ្នាននេះនិយាយដើមអេកអូចសំរឿងអកុសលភាពក្តៅក្រហាយភាពមួម៉ៅហ្នឹងកាលណាសំកាន់តែច្រើនឆេះចិត្តទុកក៏កាន់តែច្រើនដែរនៅក្នុងចិត្តហ្នឹងអញ្ចឹងវានៅលើយើងមានសតិស្មារតីអាចឲ្យចិត្តហ្នឹងតោងយកអារម្មណ៍ដែលនាំឲ្យចិត្តជ្រះថ្លានឹកដល់អំពើល្អដែលយើងបានធ្វើហើយទានដែលយើងបានឲ្យហើយសិលដែលយើងបានរក្សាហើយគុណឪពុកគុណម្ដាយនឹកដល់គុណនៃមនុស្សល្អមានព្រះសម្មាសម្ពុទ្ធជាដើមចឹងយើងតោងយកអារម្មណ៍ដែលនាំឲ្យចិត្តជ្រះថ្លាយើងក៏ជ្រះថ្លាយើងស្ដាប់ធម៌យើងក៏ចម្រើនដោយបញ្ញាយើងធ្វើទានយើងចម្រើនដោយមេត្តាយើងរក្សាសិលយើងចម្រើនដោយចេតនាល្អចង់ឲ្យអ្នកដទៃបានសុខយើងរស់នៅនឹងមិនចង់ឲ្យអ្នកដទៃកើតទុក្ខដោយសារយើងអញ្ចឹងយើងមានស្មារតីមានបញ្ញាជួយការពារចិត្តមិនឲ្យគិតរឿងខុសហើយជួយចិត្តនឹងឲ្យចម្រើនអភិវឌ្ឍទៅលើអ្វីដែលជាធាតុល្អជាទឹកមុនទឹកអមរិតធ្វើឲ្យចិត្តនឹងត្រជាក់ហ្នឹងយើងបានសុខហើយបើយើងខ្វះសតិបញ្ញាហើយយើងបដោយចិត្តឲ្យទៅគិតរឿងខុសសន្សំតែអកុសលអានឹងយើងនឹងឯងជាអ្នកកើតទុក្ខហើយបង្កើតពាវរាយឆ្លោះស្អប់គុំគួនបណ្ណាំងប្រជែងនិយាយអាក្រក់ប្រកាច់ប្រខូចអ្នកដទៃមានពាវរាយវែងឆ្ងាយសេចក្តីទុក្ខបច្ចុប្បន្នក៏មានពាវរាយទៅថ្ងៃមុខថ្ងៃអនាគតក៏មានឧទាហរណ៍ថាយើងទៅមានចិត្តលោភលន់កឹបកេងចង់បានទ្រព្យអ្នកដទៃមកវាបានមែនប៉ុន្តែវាមានពាវរាយវែងឆ្ងាយរាប់សិបរយពាន់ជាតិទៅយើងត្រូវទទួលផលកម្មនៃអកុសលលោភៈដែលវាមាននៅក្នុងចិត្តវាបបួលយើងឲ្យយើងធ្វើអាក្រក់ហើយយើងនឹងឯងអ្នកទទួលផលអាក្រក់នឹងវិញអាលោភៈវាសบายចិត្តទៅវាថាយើងវាបោកយើងបានអញ្ចឹងសតិបញ្ញា
hệ rễ ở tập bạc ca khma bạp khai bạp nó chui ria riang đã bong kháng mình ở dương thừa khọ bị búa bành nha đăng thá ông bừa khọ nó viên đừng rốt mà rồi dương là ngày nào mùi vì ở chế phịch mà cha hay vì ở chế ở bên ở phá lên ở bên là để dương nó miền chiết cầm nào nó việc to ở phá dương rọp rồi rọp bòn chiết tới chi viện tới dương ban sầm rải ở hòn này chẳng tới nó vì hùa bên nơi bờ đò rạp ná nơi tại miền chỉ vứt bà cám việt nơi tại tam cỗ so là cám của tam đây chẳng miền cam mà sạ cả taไปญาកំណត់ដឹងថាយើងគ្រប់គ្នាទាំងអស់សត្វលោកនឹងមានប្រព្រឹត្តទៅតាមកម្លាំងនៃកម្មដែលយើងបានធ្វើអញ្ចឹងយើងអត់ធ្វើកម្មអាក្រក់ទេហើយយើងព្យាយាមសន្សំកុសលកម្មដែលជាហេតុនៃសេចក្តីសុខវិញតែបើថាធ្វើល្អវាអត់បានជំអ៊ុយថាអ្នកមានអីដូចគេប៉ុន្តែយើងចេះទទួលស្គាល់ការពិតថានឹងបនរបស់ខ្ញុំមានប៉ុណ្ណឹងយើងអត់សុខចិត្តលះបង់កុសលហើយទៅធ្វើអំពើអាក្រក់ហើយដែលអំពើអាក្រក់ហ្នឹងជាថ្នាំពឹសថ្នាំពុលនាំឲ្យយើងសោយទុក្ខក្នុងរយៈពេលវែងអត់ទេខ្ញុំផឹងខ្ញុំតស៊ូខ្ញុំសន្សំបនបើបនខ្ញុំមានខ្ញុំអាចរកអ្វីដែលខ្ញុំប្រាថ្នាសេចក្តីប្រាថ្នារបស់ខ្ញុំនឹងបានសម្រេចបើបនរបស់ខ្ញុំមានគ្រប់គ្រាន់ប៉ុន្តែបើមិនទាន់មានគ្រប់គ្រាន់ទេខ្ញុំផឹងធ្វើបនទៀតអត់ឲ្យសេចក្តីលោភនឹងមកគ្របសង្កត់ចិត្តហើយនាំឲ្យយើងធ្វើអាក្រក់ទេហើយហ្នឹងកម្លាំងនៃសតិកម្លាំងនៃបញ្ញាទើបជួយទប់យើងបានពុទ្ធលោកថាសតិទេសੰនិវារណੰសតិនឹងឯងជួយខាត់ខាំងយើងមិនឲ្យធ្វើអាក្រក់មិនឲ្យធ្លាក់ទៅក្នុងផ្លូវខុសអញ្ចឹងត្រឡប់មកវិញតែយើងសម្រេចចិត្តថាតើយើងសន្សំចិត្តល្អគុណធម៌ដែលជាហេតុនៃសេចក្តីសុខឬក៏យើងសន្សំបាបអកុសលដែលជាហេតុនៃសេចក្តីទុក្ខវែងឆ្ងាយក្នុងសង្សារវដ្តយើងជាអ្នកសម្រេចបើឃើញគេធ្វើបានល្អកុំកំណាញ់ពាក្យលើកទឹកចិត្តកុំភ័យពេកអីភ័យពេកទៅបានតែកើតទុក្ខគ្មានដោះអីចេញផងចង់ឲ្យគេគោរពត្រូវចេះគោរពគេមុនកុំសូវនិយាយរឿងមួម៉ៅពេកខាតពេលផងខូចចិត្តផងហើយបាបទៀតកុំយកកំហឹងជាម្ចាស់ត្រូវធ្វើជាម្ចាស់កំហឹងវិញកុំហូបច្រើនពេកនាំឲ្យឈឺច្រើនខ្ជិលដូចជ្រូកអាយុខ្លីឆាប់ស្លាប់បើមានរឿង100ឲ្យអ្នកយំអ្នកមានហេតុផល1000សម្រាប់ញញឹមរួចបន្តដំណើរទៅមុខទៀតមានជួបមានព្រាត់ជារឿងធម្មតាកុំកើតទុក្ខពេកកុំរវើរវាយច្រើនពេកគិតមួយណាឲ្យប្រកបជាមួយនឹងទើបមិនសូវស្មុគស្មាញពេលម៉ែឪស្លាប់មិនមែនទាល់តែយំទើបឈ្មោះថាស្រឡាញ់ម៉ែឪទេបើចង់សុខកុំចង់ឲ្យអ្វីបានដូចចិត្តអ្នកគ្រប់រឿងឡើយរៀនព្រមខ្លះទៅទំនិញអាចរកទិញបានតែពេលវេលាទិញមិនបានទេរៀនប្រើវាឲ្យបានប្រយោជន៍ច្រើនសន្សំទ្រព្យផងសន្សំធម៌ផង
ទើបជីវិតបានសុខច្រើនកុំប្រៀបធៀបជាមួយគេអីខ្សែជីវិតម្នាក់មិនដូចគ្នាទេកុំចង់តែបានពីគេពេករៀនឲ្យខ្លះផងគេមិនចូលចិត្តមនុស្សកំណាញ់ទេអ្នកមិនអាចធ្វើផែនដីឲ្យរាបស្មើដូចកន្ទេលទេអ្នកមិនអាចឲ្យគេគិតដូចអ្នកគ្រប់រឿងទេកុំត្រចៀកសកុំលួចតាមគេចាក់ចាំច្បាស់សិនសឹមស្ដីថាទើបមិនសូវមានកំហុសសង្ឃឹមខ្លាំងខកចិត្តក៏ខ្លាំងដែររៀនព្រមទើបមិនសូវកើតទុក្ខអ្វីមិនទៀងទេកុំប្រកាន់មាំពេកប្រយ័ត្នមានទុក្ខខ្លាំងឡានថ្លៃតែចរិតមិនថ្លៃនៅមិនទាន់ជាមនុស្សថ្លៃថ្នូរទេយកឈ្នះកំហឹងក្នុងចិត្តអ្នកប្រសើរជាងឈ្នះគេដោយកំហឹងរៀនសប្បាយចិត្តនឹងអ្វីដែលអ្នកមានអ្នកនឹងមិនសូវកើតទុក្ខពេកទេជីវិតតែមានបញ្ហាគ្មានអ្នកណាជៀសផុតទេធ្វើទានជួយសង្គ្រោះអ្នកដទៃបានបុណ្យផងបានការស្រឡាញ់រាប់អានផងដាំពូជជាអ្នកមានទ្រព្យសម្បត្តិច្រើនផងទម្លាប់ចិត្តឲ្យគិតរឿងល្អរឿងត្រូវជីវិតមិនសូវមានទុក្ខទេផ្ទះជាជំរកកាយគុណធម៌ទាំងឡាយជាជំរកចិត្តគ្មានអ្នកណាជៀសផុតពីការនិន្ទាទេសូម្បីតែព្រះពុទ្ធកុំសូវយកពាក្យគេមកបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកឡើយគុណធម៌នាំមកនៅភាពត្រជាក់ត្រជុំសម្រាប់ខ្លួនអ្នកនិងអ្នកជុំវិញខ្លួនកុំមួម៉ៅនឹងរឿងដែលអ្នកធ្វើមិនកើតអីប្រឹងធ្វើរឿងណាដែលអ្នកអាចធ្វើបាន រោគទ្រព្យរោគវិជ្ជាកុំភ្លេចរោគមេរៀនអប់រំចិត្តផងទើបរស់នៅបានសុខកុំយកមុខយកមាត់តែម្នាក់ឯងចែកគេខ្លះទៅទើបធ្វើការជាមួយគ្នាបានយូរកុំទម្លាប់បន្តបង្អាប់គេហើយលើកសរសើរខ្លួនឯងគេមិនចូលចិត្តទេរាប់អានមិត្តភក្តិត្រូវតែហ៊ានលះបង់ខ្លះទើបរាប់អានបានយូរសម្រាប់កំហឹងចោលទើបរស់នៅបានសុខបើខ្ចីហើយសងសឹមឲ្យខ្ចីបើខ្ចីមិនសងទេកុំឲ្យខ្ចីអីមានសទ្ធាប៉ុន្មានឲ្យប៉ុណ្ណឹងទៅពេលគេធ្វើត្រូវចេះសរសើរខ្លះផងកុំប៉ិនតែខាងបន្ទោសពេកទំនុកបំរុងឪពុកម្ដាយអ្នកឲ្យអស់ពីចិត្តទៅកុំចាំពេលគាត់ស្លាប់បានយំមិនប្រសើរទេ
ចេះទទួលខុសខ្លះផងកុំប៉ុន្តែខាងចង្អុលមុខគេពេកគេមិនចង់ធ្វើការជាមួយទេវាសនាមនុស្សមិនដូចគ្នាទេគេមិនដូចយើងយើងមិនដូចគេកុំប្រៀបធៀបគ្នាអីទម្លាប់អានស្ដាប់មេរៀនអប់រំចិត្តឲ្យបានច្រើនទើបជីវិតបានសុខភ្លាត់ជើងគ្រាន់ជាងភ្លាត់មាត់ត្រូវប្រយ័ត្នប្រយែងពេលនិយាយស្ដីស្ដាប់ឲ្យបានច្រើនជាងនិយាយអ្នកនឹងបានចម្រើនដោយចំណេះដឹងបើអ្នកអាចគ្រប់គ្រងខ្លួនឯងបានមិនយូរទេអ្នកនឹងអាចគ្រប់គ្រងគេបានមិនខានរូបស្អាតតែកិរិយាមារយាទមិនល្អមានអីប្រសើរទៅសន្សំភ្លើងបានក្តៅសន្សំខឹងបានទុក្ខសន្សំធម៌បានត្រជាក់ចិត្តស្រឡាញ់រាប់អានមនុស្សគ្រប់គ្នាតែមិនអាចទុកចិត្តគ្រប់គ្នាបានទេអ្វីសុទ្ធតែមានការចាប់ផ្ដើមត្រូវតែហ៊ានសាកបើខុសចាំគិតទៀតបើមិនចង់ឲ្យគេនិយាយដើមអ្នកទេអ្នកកុំចូលចិត្តនិយាយដើមគេពេកនិយាយរឿងអាក្រក់ច្រើនមានន័យថាចិត្តអ្នកសម្បូរធាតុអាក្រក់សង្ឃឹមខ្លាំងខកចិត្តក៏ខ្លាំងដែរសង្ឃឹមចុះតែបើបានប៉ុណ្ណាក៏ព្រមតាមប៉ុណ្ណឹងទៅបើខុសកុំពេបជ្រាយដាក់គេអីតែត្រូវយកជាមេរៀនសម្រាប់ខ្លួនអ្នកបើអ្នកចង់ចាប់កំហុសគេអ្នកនឹងរកបានដោយងាយតែវាមិនមែនជាកិច្ចការចាំបាច់របស់អ្នកទេមនុស្សមានអំណត់ជាមនុស្សមានអំណាចមិនសូវមានកំហុសហើយអាចដឹកនាំគេបានទៀតប្រាជ្ញាជាភ្នែកការតស៊ូជាជើងដើរមានទាំងពីរទើបបានសម្រេចឋានៈតូចតាចគ្មានអីគួរឲ្យខ្មាស់ទេអ្វីដែលគួរឲ្យខ្មាស់អៀនគឺមានឋានៈតែខ្វះសមត្ថភាពធ្វើជាគំរូល្អប្រសើរជាងនិយាយប្រដៅទៅទៀតឈ្នះធាតុអាក្រក់ក្នុងចិត្តអ្នកនឹងបានសុខច្រើនបើគ្រប់គ្រងគេត្រូវមានទាំងអំណាចតេជះមានទាំងគុណធម៌បើខឹងរឿងតូចទៅជារឿងធំមានទ្រព្យតែចិត្តមួម៉ៅច្រើនក៏មិនសូវបានសុខដែរខឹងគេធ្វើបាបខ្លួនឯងកំហឹង
ដុតខ្លួនអ្នកឲ្យក្តៅក្រហាយមានអ្នករឹងត្អឹងបិទទ្វារការរីកចម្រើនកុំបណ្ដោយឲ្យអកុសលដឹកនាំជីវិតអ្នកឡើយក្តៅកាយទៅរកទឹកក្តៅចិត្តទៅរកធម៌អន់ចិត្តខឹងចរណែនស្ដាយភ័យជាមេរោគបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកកុំបង្កើតរឿងដែលមិនទាន់កើតឡើងហើយដេកកើតទុកឡើយបើចេះព្រមតាមសមត្ថភាពដែលអ្នករកបានជីវិតមិនសូវលំបាកទេតាមដានចិត្តអ្នកជានិច្ចកុំបណ្ដោយឲ្យវាគិតរឿងអត់ប្រយោជន៍ច្រើនពេកមនុស្សទន់ខ្សោយចាញ់ពាក្យបញ្ជោគ្រប់គ្នាសុទ្ធតែចង់បានសុខកុំធ្វើអាក្រក់ដាក់គ្នាអីកុំគ្រាន់តែចង់អួតគេហើយនិយាយកុហកគេឡើយកុំទម្លាប់រាប់អានមនុស្សដោយសម្លឹងមើលបុណ្យស័ក្តិមុខមាត់ឡើយឆ្លោះច្រើនស្អប់ច្រើនល្បិចច្រើនអន្តរាយច្រើនទុក្ខក៏ច្រើនដែរពេលចំណេញកុំប្រមាទពេលខាតកុំមួម៉ៅពេកវាជារឿងធម្មតានៃជីវិតទេអ្នកធំត្រូវតែចេះទ្រាំនឹងពាក្យនិន្ទាកូនចៅមិនចេះតែស្រឡាញ់យើងគ្រប់គ្នាទេធ្វើការងារកុំយកតែមតិខ្លួនឯងអីចេះស្ដាប់គេផងទើបរីកចម្រើននិងធ្វើការជាមួយគ្នាបានយូរធ្វើការងារធំត្រូវចេះគ្រប់គ្រងកំហឹងសម្រេចចិត្តពេលខឹងច្រើនតែខុសកុំនិយាយច្រើនពេកកុំខ្លាចថាគេមិនដឹងមើលកលៈទេសៈសិនសំនិយាយហូបអាហារគីមីច្រើនអ្នកនឹងមានរោគច្រើនគិតរឿងស្មុគស្មាញច្រើនអ្នកនឹងកើតទុក្ខច្រើនបើយើងជួយគេអស់លទ្ធភាពហើយតែនៅតែជួយមិនបានអ្នកត្រូវចេះព្រមមិនដូច្នោះទេអ្នកនឹងមានទុក្ខមិនខានបើពូកែចរណែននឹងទាគ្នាការងារមិនចម្រើនទេបើគេខឹងអ្នកហើយអ្នកខឹងគេវិញឧបមាដូចបាចលាមកដាក់គ្នារកទ្រព្យនិងរៀនធម៌ត្រូវទៅព្រមគ្នាទើបជីវិតមិនសូវក្តៅក្រហាយធ្វើតែអត់និយាយប្រសើរជាងនិយាយតែអត់ធ្វើនឹកដល់សេចក្តីស្លាប់មិនមែនជារឿងអពមង្គលទេតែគឺជាការដាស់តឿនខ្លួនឯង
កុំឲ្យមានសេចក្តីប្រមាទអ្នកដែលពូកែទ្រាំនឹងការលំបាកនឹងទទួលបានជោគជ័យធំដុំខ្សឹបពីអន់ប្រាប់ខ្លួនឯងអ្នកនឹងក្លាយជាមនុស្សអន់មិនខានរាប់អានមនុស្សឲ្យបានច្រើនតែកុំទុកចិត្តមនុស្សទាំងអស់អីការចេះដឹងគុណជាលក្ខណៈរបស់មនុស្សល្អសេចក្តីសង្ឃឹមជាបាតគ្រឹះនៃភាពជោគជ័យព្យាបាលរោគចំណែនពេលឃើញគេបានជោគជ័យទម្លាប់អបអរសាទរគេទៅកុំចំណែនអីចំណែនទៅគ្មានបានអីមកយើងផងបានតែក្តៅក្រហាយចិត្តឥតប្រយោជន៍ហើយបើគេដឹងគេស្អប់ទៀតគេប្រឹងគេចេះគេមានបុណ្យទើបគេបានបើយើងអត់យើងប្រឹងទៅមិនមែនត្រឹមតែត្រេកអរទេតែទម្លាប់ទៅនិយាយលើកទឹកចិត្តពេលគេធ្វើបានល្អចិត្តអ្នកក៏ត្រជាក់បុណ្យក៏បានមិត្តភាពក៏ល្អតែបើគេបានដោយទុច្ចរិតយើងគួរសង្វេគអាណិតថាគេបានសាងបាបកម្មថ្ងៃណាមួយគេនឹងទទួលផលកម្មនោះវិញមិនខានយើងមិនត្រេកអរជាមួយគេទេហើយក៏គ្មានអីត្រូវចំណែនដែរតែគួរអាណិតវិញមនុស្សចិត្តល្អចិត្តត្រជាក់ចិត្តទន់ភ្លន់ចិត្តមានមេត្តាចិត្តរីករាយចិត្តត្រេកអរចំពោះសេចក្តីសុខរបស់អ្នកដទៃចិត្តមិនសូវស្មុគស្មាញចិត្តលះដាច់ស្រឡះចិត្តធ្ងន់ចិត្តចេះអត់ឱនយោគយល់ចិត្តភ្លេចរឿងមួម៉ៅចិត្តចងចាំរឿងល្អរឿងបុណ្យកុសលចិត្តក្លាហានហ៊ានទទួលរឿងល្អក្តីមិនល្អក្តីចិត្តតស៊ូចិត្តព្យាយាមចិត្តមិនចុះចាញ់ចំពោះឧបសគ្គចិត្តមានក្តីសង្ឃឹមចិត្តមិនប្រកាន់ហួងហែងខ្លាំងចិត្តហ៊ានទទួលស្គាល់ការពិតនៃជីវិតចិត្តមិនសូវព្រួយបារម្ភចិត្តមិនសូវមានទុក្ខកង្វល់បើធ្វើចិត្តដូច្នេះបានអ្នកនឹងបានសេចក្តីសុខច្រើនវិបត្តិផ្លូវចិត្តជាសាមញ្ញជនគ្មាននរណាម្នាក់ដែលថាអត់បញ្ហាផ្លូវចិត្តនោះទេ
គ្រាន់តែតិចច្រើនតាមកម្រិតនៃការអប់រំចិត្តរៀងខ្លួនចិត្តមានវិបត្តិព្រោះចិត្តសម្បូរមេរោគដូចជាមួម៉ៅក្តៅក្រហាយឆេវឆាវខឹងក្រោធភ័យព្រួយបារម្ភស្ដាយសំណោះគិតច្រើនស្មុគស្មាញមិនដាច់ស្រេចជាប់ជំពាក់ហួងហែងច្រើនដណែនឈ្នាននេះលោភលន់ហួសហេតុជាដើមបើមិនទាន់ឈឺខ្លាំងទេត្រូវចាប់ផ្ដើមព្យាបាលបណ្ដើរទៅរៀនកាត់បន្ថយរៀនលះបន្តិចម្ដងដោយស្មារតីដាស់តឿនខ្លួនឯងរឿយគ្មានព្រះអង្គព្រះអិនណាមកជួយយើងបានទេតែបើធ្ងន់ធ្ងរហើយត្រូវមានពេលសម្រាកពីការងារខ្លះដើម្បីលំហែកាយលំហែចិត្តឲ្យបានស្រួលគេងឲ្យបានគ្រប់គ្រាន់នៅក្បែរមនុស្សល្អស្ដាប់រឿងល្អមើលសៀវភៅអប់រំចិត្តជួបជាមួយគ្រូពេទ្យចិត្តសាស្ត្រពិសាថ្នាំតាមវិជ្ជបញ្ជាស្ដាប់ឱវាទពីព្រះសង្ឃហើយរៀនបន្ធូរបន្ថយភាពតានតឹងរៀនព្រមតាមរឿងដែលកើតឡើងរៀនសម្រួលអារម្មណ៍អ្វីមិនចេះតែបានដូចចិត្តគ្រប់រឿងទេរៀនភ្លេចរឿងដែលហួសទៅហើយរៀនញញឹមរុះរាយរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងនិងអ្នកដទៃជុំវិញខ្លួនរៀនលើកលែងទោសរៀនធ្វើចិត្តឲ្យស្ងប់ឲ្យនឹងនររៀនធ្វើសមាធិជាយាមតាមដានចិត្តអ្នកជានិច្ចកាលបើវាវិលវល់ស្មុគស្មាញក៏ឲ្យវាស្មុគទៅចុះតែយើងមានតួនាទីមួយគឺមើលវាតាមដានវាហើយទាញវាត្រឡប់មកវិញទាញវាបានញយ កុំបណ្ដោយឲ្យចិត្តជិះជាន់អ្នកឡើយអ្នកត្រូវរៀនធ្វើជាម្ចាស់ចិត្តវិញឈឺយូរហើយដាក់ថ្នាំមួយគ្រាប់មិនជាទេត្រូវព្យាយាមដោយការជឿជាក់ក្នុងចិត្តថាយើងអាចព្យាបាលចិត្តយើងបានការងារសំខាន់ជាងគេក្នុងជីវិតយើងម្នាក់គឺការរក្សាចិត្តឲ្យបានល្អបើមិនដូច្នោះទេអ្នកនឹងរស់រងទុក្ខដល់ថ្ងៃស្លាប់មិនខានឈឺមិនដឹងខ្លួនឆេវឆាវច្រើនអន់ចិត្តច្រើនស្មុគស្មាញច្រើនគិតច្រើនពិបាកចិត្តច្រើនយូរទៅคล้ายជាជំងឺផ្លូវចិត្តដោយមិនដឹងខ្លួនរហូតដល់ថ្នាក់បញ្ជាចិត្តលែងបានជីវិតអ្នកនឹងវិលវល់រកសុខមិនឃើញឡើយរាងកាយប្រែคล้ายទៅជាស្ពឹកស្រពន់មិនចង់ធ្វើអីចិត្តមិនលុះលាញរុញរាមិនស្ទុះស្ទាពេលខ្លះទៅជាភ័យខ្លាចគ្រប់រឿងណាមិនគួរភ័យក៏ភ័យដែរថាមិនចង់គិតទេតែចិត្តចេះតែគិតហើយគិតចេញតែរឿងខុសប្រហែលជាដល់ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះបន្ថយសម្ពាធខ្លះ
មានពេលលំហែខួរក្បាលហើយរៀនផ្ដោតសេចក្តីស្រឡាញ់ឲ្យខ្លួនឯងរឿយៗថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹកដល់ពាក្យនេះឲ្យបានរឿយៗហើយទម្លាប់ហៅចិត្តឲ្យមកនៅក្នុងផ្ទះគឺរូបកាយអ្នកវិញកុំឲ្យវាដើរអនាថាច្រើនពេកទម្លាប់តាមដានវាបើវាទៅណាយើងតាមមើលវាហើយបើវាគិតរឿងខុសទម្លាប់ទាញវាមកវិញមកគិតរឿងបច្ចុប្បន្នរឿងល្អរឿងនាំឲ្យចិត្តសប្បាយហើយកុំសូវនឹករឿងក្តៅក្រហាយពេកកុំស្ដាយក្រោយអីរៀនភ្លេចទៅរឿងណាហួសហើយឲ្យវាហួសទៅចោះហើយរឿងណាមិនទាន់មកដល់ទេក៏កុំព្រួយពេកអីជួបរឿងណាដោះរឿងនឹងទៅកុំបង្កើតរឿងសពនិមិត្តមកបន្លាចចិត្តខ្លួនឯងអីហើយបើមានពេលរៀនធ្វើសមាធិខ្លះផងវាជារឿងលំបាកវឹកហាត់ចិត្តនេះណាស់តែអ្នកត្រូវតែព្យាយាមបន្តិចម្ដងគ្មានអ្នកណាជួយអ្នកក្រៅពីអ្នកជួយខ្លួនឯងឡើយខ្លាចបារម្ភពេកខ្លាចពេកនាំឲ្យចិត្តអ្នកវិលវល់មិនសូវបានសុខទេពេលខ្លះមិនទាំងមានរឿងអីផងឬរឿងនោះតូចតាចណាស់តែបែរទៅជាស្លន់ស្លោគិតរឿងមួយចេញរឿង100ហើយដេកកើតទុកបដ ாய் យូរទៅអ្នកនឹងរស់នៅក្នុងភាពភ័យខ្លាចរហូតគ្មានអ្នកណាល្ងងទៅដេកភ័យខ្លាចថ្ងៃរះនោះទេរះលិចជារឿងរបស់ថ្ងៃយ៉ាងណាមិញរឿងល្អរឿងអាក្រក់តែងកើតមានជាធម្មតាគ្មានអ្នកណាជៀសរួចទេហើយអ្នកមិនអាចបង្គាប់បញ្ជាវាបាន 100% ឡើយប្រឹងប្រែងទៅប្រយ័ត្នប្រយែងទៅតែបើវាមិនបានដូចចិត្តទេក៏កុំមួម៉ៅពេកអីដោះស្រាយទៅកុំទម្លាប់នាំខ្មោចមកលងចិត្តខ្លួនឯងអីខូចខួរក្បាលអស់ហើយកុំប្រកាន់ពេកកុំហួងហែងពេកកុំគិតថាអ្វីត្រូវតែបានដូចចិត្តឡើយមិនអាចទេចង់កាន់តែខ្លាំងទុកក៏ខ្លាំងដែរហើយកុំទម្លាប់បង្កើតរឿងសពនិមិត្តមកបន្លាចចិត្តខ្លួនឯងឡើយរឿងនោះមិនទាន់មានទេប្រាប់ចិត្តកុំឲ្យល្ងងដូចនេះទៀតរៀនតាំងចិត្តឲ្យស្វាហាប់ឲ្យរឹងមាំប្រឹងបំពេញភារកិច្ចណាដែលអ្នកត្រូវធ្វើពេលនេះឲ្យអស់ពីសមត្ថភាពរឿងថ្ងៃស្អែកចាំស្អែកចាំគិតទៀតបើប្រាថ្នាសេចក្តីសុខដល់ខ្លួនឯងសូមកុំផ្ដល់សេចក្តីក្តៅក្រហាយដល់អ្នកដទៃព្រោះកម្មនឹងរត់មករកម្ចាស់វិញមិនខានមានជួបមានព្រាត់មានសុខមានទុក្ខជារឿងធម្មតារៀនទទួលយកទាំងពីរទៅដល់ណាក៏ជួបដែរ
កុំកំណាញ់ពាក្យលើកទឹកចិត្តពេលគេធ្វើបានល្អអ្នកបានបុណ្យផងបានមិត្តភាពផងបានជួយពង្រីកអំពើល្អផងខឹងហើយគុំគួនចងពៀគ្នានាំឲ្យកើតទុក្ខក្តៅក្រហាយវែងឆ្ងាយកំណើតវិលវល់កើតមកជាសត្រូវនឹងគ្នាបើខឹងឲ្យឆាប់បាត់កុំចងពៀគ្នាបំណងប្រាថ្នាមិនចេះតែបានសម្រេចគ្រប់ពេលទេហេតុមិនគ្រប់មិនបានសម្រេចឡើយរៀនទទួលស្គាល់ការពិតទើបមិនសូវមានទុក្ខកុំមានអ្នកពេកកុំពូកែតែឯងពេកកុំចេះគ្រប់រឿងពេកកុំអួតពេកស្ងាត់ខ្លះស្ដាប់គេខ្លះក៏ល្អដែរនិយាយច្រើនតែអត់ប្រយោជន៍យូរទៅអស់តម្លៃខ្លួនឯងពាក្យពិតពាក្យមានប្រយោជន៍មើលកាលសិនសឹមនិយាយខឹងក្រោតច្រើនមួម៉ៅច្រើនទុកក៏ច្រើនបើខឹងឲ្យឆាប់បាត់កុំគុំទុកក្នុងចិត្តអីរៀនដូរចិត្តដូរអារម្មណ៍ដូររឿងសាងល្អឲ្យហើយកុំចាំថ្ងៃស្អែកជីវិតមិនទៀងទេខំសាងបុណ្យបានជាទ្រព្យជាប់តាមខ្លួនទម្លាប់និយាយដោយចិត្តមេត្តាដោយពាក្យពីរោះពិសាហើយមើលពេលផងអ្នកបានបុណ្យផងបានមិត្តភាពផងមិនបៀតបៀនអ្នកដទៃដោយកាយឬវាចាជាមហាបុណ្យដ៏ធំធេងកើតជាតិណាមានអាយុវែងសុខភាពល្អមានគេចូលចិត្តច្រើនអត់ធន់ចំពោះការលំបាកអត់ធ្មត់ចំពោះពាក្យសម្ដីអ្នកដទៃអត់ឱនចំពោះទោសកំហុសទាំងឡាយមិនតបតទាំងកំហឹងជាជ័យជំនះដ៏ធំធេងគឺឈ្នះសេចក្តីក្រោធក្នុងចិត្តអ្នកបានត្រជាក់ចិត្តហើយមិនមានពៀវេរាអុចអាលឲ្យគេឆ្លោះគ្នាបាបខ្លាំងណាស់ហើយមានកម្មពៀទៀតកើតជាតិណាបែកបាក់កូនចៅរស់នៅមិនសុខទេពេលនិយាយស្ដីឲ្យចេះគិតក្រែងចិត្តគេខ្លះផងវាចាមិនល្អនាំឲ្យមានបាបកម្មពៀវេរាកើតជាតិណាសម្បូរសត្រូវអាហារផ្លូវចិត្តភាគ2
សំណាងល្អកើតពីអំពើល្អដែលអ្នកបានសាងសំណាងអាក្រក់កើតពីអំពើអាក្រក់ដែលអ្នកបានប្រព្រឹត្តកំហឹងជាកែវពង្រីកធ្វើឲ្យរឿងតូចคล้ายជារឿងធំពេលកំហឹងរសាយបាត់ទៅបញ្ហាងាយដោះស្រាយកុំតក់ក្រហល់ហួសហេតុពេករឿងកើតឡើងតាមហេតុរបស់វាមិនមែនតាមចិត្តអ្នកបង្ខំទេរៀនដោះលែងខ្លួនអ្នកពីគុកអតីតកាលចាត់ទុកថាជាផលបាបចាស់ទៅចុះយកវាជាមេរៀនរួចដើរទៅមុខទៀតកុំងាកក្រោយញឹកពេកការស្ដីបន្ទោសខ្លួនឯងញយជាការបើកផ្លូវឲ្យរឿងពីអតីតមកដុតចិត្តអ្នកឲ្យក្តៅម្ដងហើយម្ដងទៀតរឿងខ្លះស្ដាប់ត្រចៀកម្ខាងចេញត្រចៀកម្ខាងក៏ល្អដែរព្រោះជារឿងអត់ប្រយោជន៍គិតច្រើននាំឲ្យក្តៅក្រហាយចិត្តដរាបណានៅមានជីវិតកុំទាន់អស់សង្ឃឹមផ្ដល់ឱកាសឲ្យខ្លួនឯងម្ដងទៀតចាប់ផ្ដើមសារជាថ្មីព្យាយាមបំពេញភារកិច្ចអ្នកឲ្យអស់ពីសមត្ថភាពនៅថ្ងៃនេះរឿងថ្ងៃស្អែកចាំជួបពេលខឹងកុំអាលនិយាយចាំត្រជាក់ចិត្តសឹមនិយាយក៏មិនទាន់ហួសពេលដែរសាងល្អពីក្មេងវ័យនាំលាភជ័យក្នុងជីវិតអំពើល្អជួយការពារភយន្តរាយទាំងឡាយហើយនាំអ្នកឲ្យដើរក្នុងផ្លូវត្រូវចង់ដឹងពីចរិតពិតរបស់មនុស្សចាំមើលពេលមានអំណាចក្នុងដៃអ្នកខ្លះបានតួនាទីហើយភ្លេចខ្លួនភ្លេចកំណើតបើខឹងឲ្យឆាប់បាត់កុំគុំទុកក្នុងចិត្តយូរពេករៀនដូរចិត្តដូរអារម្មណ៍រៀនភ្លេចខ្លះទើបមិនសូវមួម៉ៅចិត្តយឺតចុះតែកុំបោះបង់រក្សាជំហរបន្តដំណើរបន្តិចម្ដងគួងដល់គោលដៅដែលអ្នកពងប្រាថ្នាកុំមានអ្នកពេកកុំចេះគ្រប់រឿងពេករៀនស្ដាប់គេខ្លះយើងចេះនេះគេចេះនោះរៀនបើកចិត្តឲ្យទូលាយកុំទម្លាប់បង្អាប់គេហើយលើកខ្លួនឯងគេស្អប់ផងបាបផងមានពៀវេរាផងកើតជាតិណាសម្បូរសត្រូវ មនុស្សមិនល្អគ្រប់10ទេរៀនមើលចំណុចល្អគេខ្លះផងរៀនផ្ដល់តម្លៃនិងសេចក្តីថ្លៃថ្នូរដល់អ្នកដទៃទើបរស់នៅជាមួយគ្នាបានសុខគេខឹងគេក្តៅបើអ្នកខឹងគេវិញអ្នកក៏ក្តៅដែរ
កំហឹងជាភ្លើងតែងដុតទីអាស្រ័យរបស់វាស្លាប់ទៅយកអ្វីទៅមិនបានទេរៀនធ្វើទានខ្លះគ្រាន់បានជាពូជបុណ្យសម្រាប់ទៅកាន់បរលោកនាយហួងហែងច្រើនទុកក៏ច្រើនដែរព្យាយាមបំពេញតួនាទីអ្នកឲ្យបានល្អបើត្រូវប្រែប្រួលក៏អស់ចិត្តដែរព្រោះអ្នកបានធ្វើអស់ពីសមត្ថភាពហើយចង់ឲ្យគេគោរពអ្នកត្រូវចេះគោរពគេមុនរៀនផ្ដល់តម្លៃសេចក្តីថ្លៃថ្នូរដល់មនុស្សសត្វអ្នកនឹងបានទទួលសេចក្តីសុខមកវិញព្យាយាមធ្វើរឿងណាដែលអ្នកអាចធ្វើបានរឿងដែលអ្នកមិនទាន់ធ្វើកើតរងចាំសិនចាំដល់ពេលអ្នកមានឱកាសមានសមត្ថភាពចិត្តបុណ្យចិត្តស្រស់ថ្លាចិត្តស្ងប់នាំឲ្យកាយក៏ស្រស់ចិត្តក៏ត្រជាក់ជីវិតបានសុខស្ងប់ច្រើនព្រោះចិត្តស្ងប់ល្អគ្មាននរណាជៀសផុតពីការនិន្ទាទេសូម្បីតែព្រះពុទ្ធកុំសូវយកពាក្យគេមកបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកឡើយធ្វើទានជួយសង្គ្រោះពេលគេមានទុក្ខអ្នកបានបុណ្យផងបានការរាប់អានផងបានដាំពូជជាអ្នកមានទ្រព្យច្រើនផងមនុស្សមានសម្ពាយបុណ្យខុសគ្នាជោគវាសនាក៏ខុសគ្នាដែរប្រឹងប្រែងរកឲ្យអស់ពីសមត្ថភាពហើយត្រេកអរចំពោះអ្វីដែលអ្នករកបានបើខ្ចីគេត្រូវចេះសងវិញកុំស៊ីដាច់បាបកម្មនាំឲ្យរកស៊ីមិនឡើងទេកុំយកមុខយកមាត់តែម្នាក់ឯងចែកគេខ្លះផងទើបធ្វើការជាមួយគ្នាបានយូរកុំយកពាក្យសម្ដីលាមករបស់គេមកគិតហើយដេកកើតទុកឡើយមាត់គេចិត្តគេខាត់គេមិនបានទេរឿងថ្ងៃស្អែកមិនទាន់មាននៅឡើយទេចាំស្អែកចាំជួបកុំព្រួយហួសហេតុពេកបើបុណ្យមាននឹងជួបរឿងល្អអតីតកាលបានកន្លងហួសទៅហើយកុំស្ដាយអីព្រោះបើស្ដាយទៅក៏កែអ្វីមិនបានដដែលយកវាជាមេរៀនហើយដើរទៅមុខកុំងាកក្រោយញឹកពេកមាត់គេត្រជាយើងគេមានសិទ្ធិនិយាយហើយអ្នកមានសិទ្ធិស្ដាប់ឬមិនស្ដាប់គ្មានអ្នកណាបង្ខំអ្នកទេអ្នកមិនអាចផ្ទប់មាត់គេបានទេតែអ្នកអាចផ្ទប់ត្រចៀកអ្នកបានបើអ្នកគិតថាវាគ្មានប្រយោជន៍គ្មានតម្លៃសម្រាប់ខួរក្បាលអ្នកគិតមេរោគអាចឆ្លងចូលចិត្តអ្នកតាមទ្វារត្រចៀក
បើអ្នកចេះតែយកពាក្យពេចន៍ទិដងគេមកគិតហើយដេកក្តៅក្រហាយពេលគេនិយាយស្ដាប់ចុះតែត្រូវពិចារណាបើវានាំឲ្យចម្រើនចំណេះដឹងនិងគុណធម៌ស្ដាប់ឲ្យច្រើនចុះតែបើជាពាក្យឌឺដងចង់ឲ្យអ្នកក្តៅក្រហាយទេកុំស្ដាប់អីហើយបើជ្រុលជាស្ដាប់ទៅហើយឆាប់ភ្លេចទៅទុកខួរក្បាលអ្នកគិតរឿងណាមានប្រយោជន៍វិញយកពាក្យពេចន៍ឌឺដងគេច្រើនមកទុកក្នុងខួរក្បាលអ្នកនឹងសម្បូរមេរោគហើយមិនសូវបានសុខទេបើជាពាក្យដាស់តឿនចង់ឲ្យអ្នកបានល្អអរគុណគេទៅតែបើគេឌឺដងឲ្យអ្នកក្តៅទេកុំក្តៅតាមគេអីកុំផ្ញើសេចក្តីសុខនៅលើបបូរមាត់អ្នកដទៃឡើយរក្សាចិត្តអ្នកហោះហើរទៅណាអ្នកត្រូវតាមដានចិត្តអ្នកជាប្រចាំបើចិត្តខឹងក៏ដឹងតែចិត្តកំពុងខឹងហើយមិនថយលបឿនកំហឹងបន្តិចមកបើចិត្តចំណែនដឹងថាចិត្តកំពុងចំណែនហើយទាញវាចេះអបអរសាទរគេវិញបើស្ដាយក្រោយដឹងថាចិត្តកំពុងតែស្ដាយក្រោយហើយទាញវាត្រឡប់មកវិញប្រាប់ថារឿងហួសទៅហើយកុំស្ដាយអីបើចិត្តរីករាយចិត្តល្អចិត្តមេត្តាចិត្តបុណ្យក៏ដឹងថាចិត្តrấtល្អហើយព្យាយាមចម្រើនចិត្តប្រភេទនេះឲ្យបានច្រើនធ្វើជាប៉ូលីសតាមដានចិត្តអ្នកនាំឲ្យវាគិតរឿងត្រូវរឿងល្អទើបមិនសូវស្មុគស្មាញហើយមិនសូវមានទុក្ខកុំធ្វើជាជនរងគ្រោះឲ្យចិត្តធ្វើបាបអ្នកតាមចិត្តឡើយត្រូវបង្កើនស្មារតីធ្វើជាម្ចាស់ធ្វើជាអ្នកបញ្ជាចិត្តវិញហ៊ានទទួលយកការពិតជីវិតអ្នកណាក៏មានបញ្ហាដែរពេលខ្លះជួបរឿងល្អពេលខ្លះជួបរឿងមិនល្អជារឿងធម្មតានៃជីវិតគ្មានអ្នកណាអាចជៀសរួចទេបើជួបរឿងល្អទទួលយកទៅតែកុំអរកុំអួតពេកព្រោះអ្វីមិនទៀងទាត់ទេហើយបើជួបរឿងមិនល្អវិញក៏កុំមួម៉ៅពេកអីជីវិតគឺអញ្ចឹងឯងពេលខ្លះបានដូចចិត្តពេលខ្លះមិនបានដូចចិត្តទេត្រូវហ៊ានប្រឈមមុខដោះស្រាយចំពោះបញ្ហាទាំងឡាយកុំភ័យកុំតក់ស្លុតពេកអីភ័យទៅធ្វើឲ្យរឿងកាន់តែស្មុគស្មាញឡើងបើរឿងអាចដោះស្រាយបានកុំបារម្ភពេកអីដោះស្រាយទៅតែបើប្រឹងហើយនៅតែដោះមិនបានក៏គ្មានអីត្រូវកើតទុកពេកដែរព្រោះបើមួម៉ៅទៅដោះអីមិនចេញដដែលមានតែបង្កើនទុកបន្ថែមទៀតប៉ុណ្ណោះរៀនទទួលយកការពិតរៀនព្រមតាមសមត្ថភាពដែលអ្នកមានទើបមិនសូវកើតទុក្ខ
ស្វែងយល់ពីជីវិតយើងតែម្នាក់មានឧបសគ្គច្រើនណាស់ដែលតម្រូវឲ្យយើង